វត្តិនៃការសិក្សាខ្ញុំនឹងខ្ញុំជាសិស្សដែលខ្សោយខ្លាំងមែនតើហ្មងចំពោះមុខវិជ្ជាដែលគិតលេខដូចជាមុខវិជ្ជាគណិតគីមីជីវៈរូបអីហ្នឹងគឺខ្ញុំអត់ចេះសោះហ្មងនឹងអត់ឆឹងដោយសារតែការរៀនខ្ញុំនឹងគឺអត់ដែលខំប្រឹងរៀនពីដើមហើយប្រឡងម្ដងហ្នឹងគឺខ្ញុំមើលគ្នាខ្ញុំឆ្លងគេខ្ញុំបើកចាក់មើលប្រយងអីចឹងទៅធ្វើអាត្រឡប់ហ្នឹងវាវានៅតែមានរហូតមកដល់ខ្ញុំរៀននៅថ្នាក់វិទ្យាល័យពេលហ្នឹងគេចាប់ផ្ដើមឲ្យយើងជ្រើសរើសយកមុខវិជ្ជាវិទ្យាសាស្ត្រហើយនឹងវិទ្យាសាស្ត្រសង្គមទៅពេលហើយក៏ខ្ញុំឃើញពួកម៉ាក់ខ្ញុំអីចឹងហើយនឹងអ្នកដែលខ្ញុំស្គាល់រៀនមួយគ្នាហ្នឹងគាត់ជ្រើសវិទ្យាសាស្ត្រហើយណាមួយខ្ញុំមកចង់រៀនបែកមួយគាត់ហើយខ្ញុំចង់រៀនមួយគ្នាពេលដែលយើងតាមរៀនតាមមុខវិជ្ជាយើងរើសហ្នឹងគឺគេអត់ចេះសោះប្រឡងធ្លាក់រហូតអត់ដែរជួបទេលោហោខ្ញុំក៏ចូលដល់ទី11ខ្ញុំក៏ចាប់ដើមគិតម្ដងទៀតខ្ញុំថាខ្ញុំខំប្រឹងរៀនតាំងពីដើមប៉ុន្តែពេលហ្នឹងខ្ញុំខំប្រឹងរៀនពេលហ្នឹងចេះបានគីមីបន្តិចចេះបានខ្លឹងសម័យកាលតាំងបន្តិចក៏កូវីដមកដល់កូវីដមកដល់ក៏ខ្ញុំកលែងចោលខ្ញុំអត់រៀនខ្ញុំអត់ដឹងទេហើយពេលដល់ចប់ទី11ចាប់ដើមទី12ហ្នឹងពេលហ្នឹងក៏ខ្ញុំដឹងខ្លួនឯងដែរថាខ្ញុំខ្សោយគ្រឹះហើយខ្ញុំក៏បានសាកសុំទៅបានសាកទេទៅសុំលោកគ្រូដែរគាត់ធ្លាប់បរិញ្ញាបត្រខ្ញុំដល់ទី7ទី8ហ្នឹងឲ្យគាត់មកបរិញ្ញាបត្រខ្ញុំតែលោកគ្រូខ្ញុំសុំឲ្យលោកគ្រូជួយបរិញ្ញាបត្រខ្ញុំបានសាកខ្ញុំខ្សោយហើយខ្ញុំចូលទី12ខ្ញុំអត់ចេះអីទាំងអស់ដែលបើទៅក៏គាត់ថាសង្កត់ជំនឿសិនគឺប្រឡងទី9ហើយអីសង្កត់ប្រាប់មកវិញទៅពេលរហូតដល់ខ្ញុំចូលទីដល់ទី12ក៏គាត់អត់ប្រាប់អីទៅខ្ញុំក៏គិតថាគាត់អត់ព្រៀងគាត់អត់ចូលបរិញ្ញាបត្រអីចឹងទៅហើយពេលហ្នឹងក៏ខ្ញុំក៏ស្គាល់សាលា Startup តាម Social Media ចឹងទៅក៏ខ្ញុំចាប់អារម្មណ៍ហើយក៏ខ្ញុំសាកសុំម៉ាក់ខ្ញុំថាម៉ាក់ខ្ញុំចង់រៀននៅនឹងថាគុណភាពល្អសិស្សដែលខ្សោយភាគច្រើនអាចនឹងជាប់បាក់ឌុបអីចឹងទៅពេលហ្នឹងសុំទៅក៏ fail ម៉ាក់ក៏ដល់រៀននេះខ្ញុំក៏បន្តទៅរៀនគួរធម្មតាពេលហ្នឹងរៀនគួរធម្មតាដូចគេទៅឯងទូទៅអញ្ចឹងទៅផែជាបានមួយខែខ្ញុំនៅតែរៀនអត់ចេះខ្ញុំប្រឹងមើលគ្រូខ្ញុំខំប្រឹងស្ដាប់គ្រូវាយល់មិនក៏រៀនអត់យល់រៀនអត់ចូលសោះតែពេលទៅលោកខ្ញុំសម្រេចចិត្តដល់ទីខ្ញុំថាខ្ញុំសូមម៉ាក់ជាលើកទី2ក៏ម៉ាក់គាត់ឲ្យរៀនក៏ខ្ញុំគាត់តែម៉ាក់ឲ្យរៀនខ្ញុំចាប់ដើមមកចោះឈ្មោះភ្លាមហ្មងពេលដែលខ្ញុំចូលរៀន Startup ថ្ងៃត្បូងហ្នឹងគឺខ្ញុំនិយាយថាពេលដល់ចូលមកដល់ហ្នឹងគឺលទ្ធផលបាក់ដូចនេះខ្ញុំសង្ឃឹមលើនៅនឹងហ្មងទោះបីជាខ្ញុំតែមកចូលរៀនគ្រឹះក៏ដោយហើយខ្ញុំរៀនគ្រឹះហ្នឹងរៀនយូរជាងគេទៀតដូចជា7-3 ខែបានចប់ហើយមកសាលាហ្នឹងគឺគ្នាខ្ញុំហ្នឹងគឺខ្សោយជាងគេហ្មងគ្រូណាក៏ល្បីដែរដល់ពេលហើយទៅក៏ចាប់ដើមចូលមកទី1នៅ Startup ហ្នឹងក៏យកតចាប់គ្រឹះឯងទៅហើយក៏ប្រឡងធ្លាក់ពេលហ្នឹងគ្រប់មុខវិជ្ជាប្រឡងបានដូចជាស្ទង់10ជាងចុះហើយអត់ដល់20អីគ្រប់មុខវិជ្ជាទាំងអស់ដល់ពេលចូលមកលើទី2នៅតែធ្លាក់ទៀតហើយដល់ពេលចាប់ដើមចូលចិត្តដល់ឆ្នាំទី3ហ្នឹងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ប្រឹងរៀនមែនតើខ្ញុំខំប្រឹងរៀនតាំងពីពេលហ្នឹងមកខ្លាំងមែនតើមកអាពេលមុនហ្នឹងខ្ញុំចាប់ដើមខំប្រឹងរៀនដែរប៉ុន្តែអត់សូវខ្លាំងម៉ាណីតែចាប់ពីខែ6អីមកហ្នឹងខ្ញុំចាប់ដើមខំប្រឹងរៀននិយាយទៅគឺ focus យកមើលរៀនសំបីដល់ថ្ងៃសៅរ៍អាទិត្យក៏យកមានពេលតនេដែរដូចអ្នកគ្រូបរៀនថែមមកអញ្ចឹងខ្ញុំមកមួយគាត់រហូតខ្ញុំអត់ដាច់ខាននេះហើយសំបីតា holiday ខ្លួនឯងអីក៏អត់មានដែរដូចមុខវិជ្ជារូបមួយខ្ញុំសន្យាមុខវិជ្ជារូបការខ្ញុំពីមុនមកគឺសំបីតាមានរូបមុនហើយយើងមកគម្រូយើងមកក៏ខ្ញុំមិនចេះធ្វើនៅក្នុងមុខសំបីតាលំហាត់ហ្នឹងគេគ្រាន់តែដូរលេងបន្តិចទេព្រោះមុនមានមើលស្អាប់ខ្ញុំមិនចេះធ្វើខ្ញុំមិនដឹងថាគេហៅអីគេដូចទៅដល់ផ្ទះអីចឹងខ្ញុំចេះតាត្រឡប់ខ្ញុំគឺពីមុនខ្ញុំមិនចេះធ្វើឬថាសុភើអីក៏ខ្ញុំមិនដាច់កាន់ទេមេរៀនអីក៏ខ្ញុំមិនដែរមើលលំហាត់ខ្ញុំមិនធ្វើដែរទៅពេលបានចូលរៀន Startup ហើយទៅខំប្រឹងរៀនទៀតចឹងដូចទៅដល់ផ្ទះចឹងកាន់តែសុភើធ្វើលំហាត់និយាយទៅធ្វើឡើងស្មដៃមកនៅវិញហើយក៏ខ្ញុំចាប់ដើមចេះរូបចំពោះរូបមុនរូបហ្មងខ្ញុំអត់សូវតែនិយាយទៅសាច់តែអត់សូវច្រើនទេខ្ញុំ
ខ្ញុំប្រខុសលើការធ្វើលំហាត់ខ្ញុំប្រខុសលើ9នឹងជាងអញ្ចឹងពេលដែលប្រឡងបាក់ឌុបហ្នឹងមករូបហ្នឹងខ្ញុំអត់សូវភ័យដោយសារតែខ្ញុំចាំ9ច្រើនហើយខ្ញុំច្បាស់ច្បាស់ទៀតហើយខ្ញុំក៏ប្រឡងបាក់ឌុបជាប់ទៅទៅបាននេះទេអឺហ្នឹងក៏វាជាការជោគជ័យមួយសម្រាប់ខ្ញុំដែលខ្ញុំខំប្រឹងរយៈពេលប្រហែលជា6ខែអីហ្នឹងទេខ្ញុំក៏ចង់សូមផ្ដាំទៅដល់អ្នកនរអគ្នាថាបើយល់អស់រៀនតាំងពីដើមឆ្នាំទៅគុំប្រឡែងឆោណាមួយនេះទេយើងក៏វាល្អជាងនឹងទៀតដែរមានតែប៉ុណ្្នឹង